ូមជូនកម្មវិធីសំឡេងបរិស័ទកម្មវិធីនេះសម្ដែងដោយភិក្ខុឧត្តរបញ្ញោជាមសុជាតិគង់នៅកុដិលេខ22វត្តមហាមន្ត្រីសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញដែលមានផ្សាយជូនចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យវេលាម៉ោង10ដល់ម៉ោង11ថ្ងៃត្រង់ជារៀងរាល់ថ្ងៃកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណង1ដើម្បីរួមចំណែកអភិវឌ្ឍសង្គមជាតិជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា2ផ្សព្វផ្សាយពីទួលនាទីព្រះពុទ្ធសាសនាក្នុងសង្គមខ្មែរ3លើកទឹកចិត្តយុវជននិងបរិស័ទក្នុងការចូលរួមចែករំលែកចំណេះដឹង4កសាងសុភមង្គលតាមមាគាព្រះពុទ្ធសាសនាអាស្រ័យដូចបានទូលប្រគេននិងជម្រាបជូនខាងលើសូមអារាធនានិមន្តនិងអញ្ជើញតាមដានព្រះសណ្ដាប់និងស្ដាប់ដូចតទៅនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រអងសូមអភិវន្តបន្ទុនកាយវាចាចិត្តថ្វាយបង្គំចំពោះប្រជុំបីនៃព្រះត្រៃរតន៍មានពុទ្ធរតន៍1ប្រធមរតន៍1និងប្រសង្ឃរតន៍1ដោយគិរវៈជ្រះថ្លាដោយយ៉ាងក្រៃលែងសូមចម្រើនពរអាយដំលោកជំទាវអស់លោកលោកស្រីញាតិញោមបជាពុទ្ធបរិស័ទទាំងអដែលបានអញ្ជើញមកចូលរួមឧបត្ថម្ភគាំទ្រនៅក្នុងពិធីបុណ្យគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនដល់បដិសន្ធិវិញ្ញាណរបស់លោកយ៉ាតេជហួរដែលបានធ្វើមរណកាលទៅអរិយកាល100ថ្ងៃមកហើយបទុបីជាបដិសន្ធិវិញ្ញាណរបស់លោកបានទៅកាន់ទីកន្លែងណាក៏កូនចៅប្រុសស្រីញាតិមិត្តបងប្អូនទាំងអស់នៅតែរលឹកនឹកនៅកិត្តិនាមនៅកេរ្តិ៍ឈ្មោះរបស់លោកហើយនាំគ្នារៀបចំចាត់ចែងនៅពិធីបុណ្យមួយឲ្យឈ្មោះថាបុណ្យគម្រប់ខួប100ថ្ងៃក្នុងនោះមានអ្នកផ្ដើមបុណ្យអ្នកស្រីលីសុផានីត្រូវជាភរិយាលោកយ៉ាលៀងហុងត្រូវជាកូនឯណាលៀងហុងគួយមុខនេះអកញ្ញាយ៉ាលៀងអ៊ីត្រូវជាកូនពិធីបុណ្យនេះប្រារព្ធនៅថ្ងៃសៅរ៍ទី24ខែមិថុនាឆ្នាំ2017ត្រូវនឹងថ្ងៃមួយកើតខែអាសាឍឆ្នាំរកានុបស័កពុទ្ធសករាជ2561
វេលាម៉ោង2រសៀលជួបជុំញាតិមិត្តចិត្តឆ្ងាយបងប្អូនទាំងអស់ធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តម៉ោង4និមន្តអង្គធម្មកថាសម្ដែងធម៌ទេសនាម៉ោង5ល្ងាចអញ្ជើញភ្ញៀវពិសាភោជនាហារព្រឹកថ្ងៃអាទិត្យទី25ខែឆ្នាំដដែលម៉ោង7ព្រឹកប្រគិនជាគូព្រះសង្ឃម៉ោង9រៀបចំដាបាំងសកលឧទ្ទិសបុណ្យកុសលជូនដល់បដិសន្ធិវិញ្ញាណរបស់លោកយ៉ាតេហួរគម្រប់គុំ100ថ្ងៃនិងថ្ងៃស្អែកនេះនៅក្នុងឱកាសនេះអាត្មាភាពបានឱកាសក្នុងការឡើងកាន់ក្រេតធម្មាសនៈបជាអន័យថាប្រកាសជាអ្នកសំដែងធរឯងចេះតែឆ្ងល់ឯគុណនឹងមើលបភៈអញ្ចឹងយ៉ាងមើលញ៉ៃកើតដែរអត់ក្នុងឥឡូវនេះអាកាសធាតុក៏វាតូតំតាំងពីម៉ោង2មកទម្លាក់មកមកឆៅមកដូចលៀងឲ្យស្អាតទូលីអញ្ចឹងតិចអីញោមតិចអត់ក្នុងបើតិចបែរទាំងហាមរត់លោកឥឡូវសួរញាតញោមចង់ស្ដាប់កន្លះម៉ោងឬក៏មួយម៉ោងញោមញោមអើយមួយម៉ោងឬក៏កន្លះម៉ោងនិយាយគ្នាហើយតថ្លៃគ្នាឲ្យត្រូវសិនគេលោនិយាយលើសមួយម៉ោងទៅអីតិគុណនេះមើលតែម្ដាយបាននិយាយមកទេយូរឲ្យយូរម្លេះភ្ញៀវមកបតោអត់មានអ្នកទូភ្ញៀវនេះសួរឲ្យហើយញោមណាឥឡូវមួយម៉ោងហ៎ឯងមកម៉ោងតែអ្នកមកមិនចោតឆ្លើយបងឯណាបាំងសាដកមើលមិនឃើញម្ចាស់ទេបាំងហើយហ្នឹងហើយឥឡូវព្រះធម៌ទេសនាថ្ងៃនេះមើលញោមអាត្មាមិនបានញោមនៅស្ងៀមហ្នឹងហ่าឥឡូវគិតគូអីឲ្យសិនអាត្មាមិនតន់ទេហេពួកអីនៅដៃលើវាមកឡើយហ្នឹងចង់ឲ្យពេលសំដែងពេលនិយាយហ្នឹងឲ្យញោមស្ដាប់ចាំពេលញោមរៀបចំហើយចប់សពគ្រប់ទៅចាំអាត្មានិយាយវាចំណេញមែនទេញោមមិនមែនចំណេញលុយកាក់ទេចំណេញញោមនោះណាហ្នឹងហើយអីទេអាត្មាមិនស្អោះទេគាត់ណាហូរញើសតិចតួចទេថ្ងៃនេះអត់និយាយអីច្រើនទេមនុស្សយើងចង់បានអីញោមហ៎មនុស្សយើងភ័យច្រើនចង់ឲ្យគេស្រឡាញ់មែនទេញោមភាគច្រើនយើងចង់ឲ្យគេស្រឡាញ់មែនអត់ប៉ុន្តែយើងដែរស្រឡាញ់គេអត់អាត្មាមានគោលធម៌មួយចង់បញ្ជាក់ប្រាប់ញាតិញោមនៅក្នុងគម្ពីរពុទ្ធសាសនានិយាយសាមញ្ញមកគេថាគុណធម៌សាងក្តីស្រឡាញ់ឬក៏ថាគុណធម៌សាងទំនុកចិត្តតើណាញោមនឹងចំណងជើងឯងចំណងជើងធម៌ទេសនាគឺគុណធម៌សាងក្តីស្រឡាញ់ហើយចាំមើលគុណធម៌សាងក្តីស្រឡាញ់ហ្នឹងមានអីខ្លះពីព្រោះមានរឿងច្រើនណាស់ដែលធ្វើឲ្យយើងខ្លាចទៅជាមនុស្សម្នាក់ដែលគេស្រឡាញ់ហើយក៏អាចនឹងធ្វើគេស្អប់ដែរបើមិនជាយើងធ្វើគោលការណ៍យើងធ្វើខុសគោលការណ៍ធាតបិទ្ធញាតិញោមកំពុងរស់នៅសប្តាហ៍ថ្ងៃនេះគឺរស់ជាមួយធម៌នៅជាមួយធម៌បានអារម្មណ៍របស់បងប្អូនយើងគាត់ជឿនឹងគិតថាតើលើពេលមានពិធីអីលើកគ្រោះយកគ្រោះយំគ្រោះខែខួចឆ្នាំណោះបានតែយកលោកមកសោតដេញចង្រៃ
តាំងមែនទេរឿងចង្រៃនឹងគ្មានអ្នកណាម្នាក់ទៅដេញទេញាតិញោមចង្រៃវាកើតឡើងអាស្រ័យយើងសុភមង្គលកើតឡើងក៏វាអាស្រ័យលើយើងធម៌ព្រះអញ្ចឹងយើងអញ្ចឹងអត់មានទៅណែបើយល់ដូចខាងដើមហ្នឹងយល់ខ្លាំងថាពេលត្រូវការប្រសងទៅមុនមកទេសនាត្រូវការទៅមុនលោកមកសោតមុនអីហ្នឹងកន្លែងហ្នឹងបើយើងយល់អញ្ចឹងមានន័យថាព្រះសង្ឃដើរទូរនទីគ្រាន់តែជាអ្នកបំពេញសេវាឲ្យញាតិញោមតែប៉ុណ្ណឹងតោះណែញោមពេលយើងខ្វាយមួយយើងទៅរកសេវាហ្នឹងមកបំពេញបន្ថែមមែនទេអាហ្នឹងយើងនិយាយសាមញ្ញប៉ុន្តែព្រះពុទ្ធសាសនាមិនអញ្ចឹងទេព្រះពុទ្ធសាសនាគឺជាជីវិតរស់នៅរបស់យើងប្រចាំថ្ងៃហ្នឹងប៉ុន្តែយើងដឹងថារស់យ៉ាងម៉េចបែបពុទ្ធសាសនាហ្នឹងពេលខ្លះយើងកំពុងរស់នៅជាមួយធម៌ផងយើងអត់ដឹងសោះថ្ងៃញាតិញោមរស់ជាមួយធម៌អានេះមិនដឹងខ្លួនឥឡូវគុណធម៌សាងក្តីស្រឡាញ់នេះមាន4ប្រភេទអ្នកមានប៊ិចកតអ្នកអត់ប៊ិចស្ដាប់អ្នកមាន iPhone iPad ចុចកតទុក Note អានឹងហៅ Note ហើយកុំគិតថាអេលវលលើកដៃស្ពះមិនស្ពះក៏បានដែរឲ្យតែកតទុកទៅឲ្យចាំព្រោះប៉ុនមិនដែរបានមកដល់សាស្ពះហ្នឹងណាញោមយល់ទេគុណធម៌សាងក្តីស្រឡាញ់មាន4ទី1ទានទី2បេយវាចាប្រែថាក្តីប្រែថាពូលពាកពីរោះទី3អដ្ឋចរិយាការប្រព្រឹត្តនៅទាំងធ្វើជាប្រយោជន៍ហើយទី4សមានតតាមិនប្រកាន់វណ្ណៈមិនរើសអើងតើទាំង4នេះមានខ្លឹមសារអត្តន័យយ៉ាងម៉េចអាត្មានឹងរង្គីសេចក្តីម្ដងមួយម្ដងមួយជូនញាតិញោមឲ្យយល់ប៉ិនប្រើពេលវេលាយូរបន្តិចណាញោមណាមួយឆ្នាំបានត្រាប់ប្រហែលដងនងទៅអីផ្សេងផ្សេងយូរណាដងហើយស្ដាប់ធោះយូរបន្តិចម្ដងមើលយ៉ាងម៉េចទៅដែរហើយញាតិញោមភ្ញៀវកតញ្ញូអីអញ្ជើញមកក៏ស្ដាប់ធោះសិនទៅយកបញ្ញាខ្លះគុណធម៌ប្រការទី1គឺទានទានប្រែមកថាអំណោយអំណោយឬក៏ការឲ្យការឲ្យនេះទៀតសោតបើយើងធ្វើការបែងចែកទៅវាមាន3ប្រភេទណាញាតិញោមគុណធម៌ទី1គឺអំណោយអំណោយនេះមាន3ប្រភេទប្រភេទទី1គេឲ្យឈ្មោះថាឲ្យរបស់ប្រើប្រាស់របស់បរិភោគឬក៏ថាអាមិសទានអំណោយទី2គេឲ្យឈ្មោះថាធម្មទានគឺឲ្យបញ្ញាទី3គេហៅថាអភ័យទានធ្វើមិនកុំឲ្យគេភ័យរសារខ្លួនឯងហើយ3ហ្នឹងយើងធ្វើម៉េចឥឡូវនៅក្នុងចំណុចត្រឹមតែរឿងទៀន1ហ្នឹងយើងគួរធ្វើយ៉ាងម៉េចទៀនប្រែថាអំណោយអំណោយយ៉ាងម៉េចក្នុងទៀនបែងចែកទៅមាន3ទី1អមិសទានឥឡូវអាត្មានិយាយអមិសទានទី1អមិសទាននេះសំដៅទៅដល់អីខ្លះគ្រឿងប្រើប្រាស់ឬក៏បច្ច័យទាំងឡាយ4មានអីខ្លះញោមសំលៀកបំពាក់សំពត់ខោអាវបាយទឹកនំចំណីត្រីសាច់កលែងសម្រាកសម្រានមួយទៀតជួយសម្រួលគ្នាពេលមានភ័យផ្សេងផ្សេងពេទ្យតរោពេទ្យទាំង4ហ្នឹងអាត្មានិយាយថាតើគួរឲ្យយ៉ាងម៉េចនៅក្នុងតម្រូវការទាំង4មនុស្សយើងកើតឡើងមកជាមូលដ្ឋានគឺត្រូវការតម្រូវការ4ប្រភេទដឹងឯងញោម4ប្រភេទអាត្មារៀបរាប់មិនហ្នឹងឯងដំបងត្រូវការសំលៀកបំពាក់មិនដំបងទេទី1ត្រូវការអាហារ
កើតមកត្រូវការអាហារមិនបើដោះម៉ែមែនទេញោមអានឹងតម្រូវការរបស់មនុស្សអញ្ចឹងទាំងបាយទឹកទាំងនំចំណីទាំងសម្លៀកបំពាក់របស់របរទាំងអស់នេះគេចាត់គេសង្គ្រោះចូលទៅក្នុងអាមិសទានហើយការឲ្យនេះទៀតសោតមិនមែនជាការឲ្យដើម្បីបានរបស់អីមកវិញតែតន់ទេញោមអាដូចជាអាត្មាអញ្ចឹងឧទាហរណ៍ថាដូចជាអាត្មាអញ្ចឹងពេលណាដែលអាត្មាយកអំណោយទៅចែកជូនដល់ជនក្រីក្រគ្រួសារក្រីក្រគ្រួសារខ្វះខាតដូចថ្ងៃម្សិលមិញថ្ងៃអញ្ចឹងអាត្មាយកសម្លៀកបំពាក់យកចានឆ្នាំងសម្រាប់បរិការផ្សេងផ្សេងទៅជូនគ្រួសារមួយគ្រួសារនៅស្ទឹងមិនជ័យនេះដែលគាត់ជាអ្នកអស់រតេះឬអត់ចាយមានកូនត្រីមួយត្រូវការរៀនសូត្រពិបាកអញ្ចឹងអំណោយដែលយើងយករបស់របរគ្រឿងប្រាស់ប្រាស់ទាំងអស់ហ្នឹងទៅជូនគាត់យើងអត់មានសម្លឹងរំបីមួយមេចង់បានរបស់មកវិញទេពេលណាដែលយើងយកអំណោយទៅឲ្យគេអញ្ចឹងគេស្រឡាញ់យើងឯងញោមអញ្ចឹងរបស់របរហ្នឹងដែលយើងយកទៅជួយអ្នកណាម្នាក់ឬក៏ឲ្យទៅអ្នកក្រីក្រអ្នកខ្វះខាតគេឲ្យឈ្មោះថាអាមិសទានគឺឲ្យរបស់របរប្រើប្រាស់ហើយទី2ឲ្យអីញោមទី2ធម្មទានធម្មទានអង្គុយទេហ្នឹងធម្មទានបានយាយឲ្យខ្លីគឺឲ្យបញ្ញាឲ្យបញ្ញាឲ្យចំណេះដឹងឲ្យគំនិតយកលេងញោមដូចជាញាតិញោមចូលរួមបោះពុំសភៅក៏ឈ្មោះថាធ្វើធម្មទានញាតិញោមអញ្ជើញញាតិមិត្តមកអង្គុយស្ដាប់ធម៌ក៏ឈ្មោះថាយើងធ្វើធម្មធម្មទានគឺឲ្យនៅបញ្ញាដល់គេឲ្យគេចេះដឹងបើសិនជាគ្រូវិញអ្នកធ្វើធម្មទានអស់យ៉ាងហ្មងពីព្រោះគ្រូជាអ្នកដែលអង្គុយជាអ្នកបង្រៀនដើម្បីចែកនៅចំណេះដល់សិស្សហ្នឹងសិតតែធម្មទានញាតិញោមធម្មទានយើងចូលរួមបោះពុំសភៅធរឬក៏ចូលរួមផ្សាយធរឯផ្សេងផ្សេងសិតតែជាធម្មទានកាលណាយើងធ្វើរបៀបហ្នឹងគឺជាការចែកនៅបញ្ញាដោយអាត្មាកំពុងអង្គុយទេនេះគឺអាត្មាភាពកំពុងតែចែករំលែកនៅបញ្ញាជូនញាតិញោមដល់តនឯញោមនឹងគេហៅថាធម្មទានដល់ទៅទី3អភ័យទានអភ័យទានមានន័យថាការឲ្យនៅអភ័យដល់មនុស្សទូទៅឲ្យអភ័យយ៉ាងម៉េចដល់មនុស្សទូទៅញោមឲ្យរបៀបម៉េចទើបគេឲ្យឈ្មោះថាឲ្យអភ័យដល់មនុស្សទូទៅបើសិនណាយើងនិយាយអំពីអាញាធរដែនដីឃុំសង្កាត់វិញការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនោះគឺជាការធ្វើនឹងអភ័យទានមួយសម្រាប់ប្រជាជនមែនទេញោមកាលណាធ្វើឲ្យភូមិឃុំមានសុវត្ថិភាពរឿងអីដែលគេមិនដឹងយើងជាអ្នកដឹកនាំមែនអត់ឥឡូវញោមពេលណាដែលយើងរស់នៅកន្លែងមួយស្រាប់តែអាញាធរដែនអីគាត់បង្កលក្ខណៈងាយស្រួលធ្វើឲ្យយើងរស់នៅដោយមិនមានភ័យរស់នៅដោយសុបាយរីករាយទោះតែយើងស្រឡាញ់គាត់ទេយើងប្រកាសជាស្រឡាញ់គាត់មួយទៀតញាតិញោមរបៀបនៃការធ្វើអភ័យទានមួយប្រភេទទៀតញាតិញោមស្ដាប់ឲ្យច្បាស់កន្លែងហ្នឹងពេលយើងជិះរថយន្តឬក៏យើងជិះម៉ូតូញាតិញោមស្ដាប់ឲ្យច្បាស់កន្លែងនេះគឺសង្គមយើងកំពុងតែជួបបញ្ហាហើយមិនកំហុសនរណាទេគឺយើងអត់ទាន់យល់ទាំងអស់គ្នាអភ័យទានគឺយើងអាចឲ្យនៅតាមដងផ្លូវបានតាមដងផ្លូវតាមមហាវិថីនានាគឺយើងអាចធ្វើអភ័យទានបានតាមរយៈអីជិះម៉ូតូជិះឡាន
គោរពលើស្តុបគោរពច្បាប់ចរាចរណ៍ប្រកាន់ស្ដាំជានិច្ចនេះគឺជាអភ័យទានមួយដែលយើងអត់ដឹងប៉ុន្តែធៀបពិតគឺជាការឲ្យនៅអភ័យដល់មនុស្សទូទៅមួយទៀតពេលណាដែលយើងលើទី1លើឡានអីឡានពេទ្យតើណាញោមទី1យើងលើឡានពេទ្យទី2ឡានអីឡានអីទី2ឡានអគ្គិភ័យសពថ្ងៃនៅក្នុងសង្គមយើងអាត្មាមើលឃើញពេលខ្លះនៅឃើញខឹងដែរប៉ុន្តែទប់អារម្មណ៍មិននិយាយទេពីព្រោះការយល់របស់គាត់នៅមានកម្រិតរថយន្តយើងមិននៅពីមុខកំពុងតែដឹកអ្នកជំងឺដែលត្រូវសង្គ្រោះបន្ទាន់នៅក្នុងរថយន្តមែនទេញោមឡានសង្គ្រោះបន្ទាន់ដឹកអីដឹកឆ្មាដឹកអីដឹកអីញោមដឹកអ្នកជំងឺឥឡូវបើសិនជាឡានហ្នឹងកំពុងតែដឹកកូនយើងប្អូនយើងបងយើងម្ដាយយើងឪពុកយើងជីតាយើងកំពុងតែបើកនៅលើផ្លូវហ្នឹងបើកលើផ្លូវហ្នឹងស្រាប់តែឡាននៅពីមុខហ្នឹងគាត់មិនព្រមជៀសសារ៉ែនកំពុងតែរោងើងើងើវែវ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 ទៅដល់តែពេលឡានដែលនឹងមុខហ្នឹងផ្លូវមកណោះគាត់មិនជៀសគាត់នៅពីមុខហ្នឹងធ្វើមិនដឹងឡានពីក្រោយគ្នាជៀសវាអត់រួចភ័យឯងអ្នកនៅក្នុងឡានភ័យឯងភ័យអីភ័យខ្លាចអ្នកជំងឺនឹងខ្លាចស្លាប់ខ្លាចទៅពេទ្យមិនទាន់ខ្លាចចឹងអញ្ចឹងភ័យអញ្ចឹងអញ្ចឹងនៅពេលណាដែលលឺឡានសារ៉ែនឡានពេទ្យអញ្ចឹងវែវវែវហើយយើងអ្នកនៅខាងមុខហ្នឹងទាំងម៉ូតូទាំងអីហ្នឹងនាំគ្នាអែបស្ដាំទៅអែបស្ដាំទៅដើម្បីឲ្យឡានសង្គ្រោះបន្ទាន់ហ្នឹងគ្នាទៅមុខមុនដើម្បីទៅដល់មន្ទីរពេទ្យដល់តនឯងញោមហ្នឹងក៏គឺជាអភ័យទានដែរតែយើងវាអត់ទាន់គិតយើងគិតវាមិនដល់នេះគេឲ្យឈ្មោះថាអភ័យទាននៅតាមទីសាធារណៈគឺយើងធ្វើអភ័យទាននឹងច្រើនណាស់ជិះម៉ូតូជិះឡានឯហ្នឹងគឺឲ្យអភ័យនឹងវាមាន2ទី1ឲ្យអភ័យដល់ខ្លួនឯងទី2ឲ្យអភ័យដល់មនុស្សដែលនៅជុំវិញខ្លួនយើងយល់ទេញោមយល់អត់ធម៌ទេសនាអាត្មានិយាយអញ្ចឹងបើមិននិយាយអញ្ចឹងញោមនៅតែធ្វើខុសមែនអត់ក្មេងក្មេងក្រៅក្រៅនៅតែធ្វើខុសនៅតែបំពានច្បាប់ចរាចរណ៍នៅតែខុសពេលឃើញខុសយើងនាំគ្នានិយាយទាំងអស់គ្នាដើម្បីកែសង្គមយើងឲ្យល្អកែយុវជនយើងឲ្យល្អឲ្យចេះគ្រប់ច្បាប់តាប់តាន់ឲ្យញោមនេះហៅថាអភ័យទានឥឡូវអាត្មាសរុបប្រការទី1ទានគឺមាន3ប្រភេទហ្នឹងធម្មទានអមិសទានហើយនិងអភ័យទានទាំង3ប្រភេទហ្នឹងពេលណាដែលយើងមានពេញបរិបូរណ៍នៅក្នុងខ្លួនពេលយើងដើរទៅណាមកណាថាតើមានគេស្រឡាញ់យើងដែរអត់មានគេស្រឡាញ់យើងដែរអត់គេចូលចិត្តយើងដែរអត់គេស្រឡាញ់គេចូលចិត្តបើសិនជាថ្នាក់ដឹកនាំផងអត់ធ្លាក់ឆ្នោតទេអ្នកអាត្មានិយាយអញ្ចឹងណាបើសិនជាថ្នាក់ដឹកនាំគឺមិនចាញ់ឆ្នោតទេប្រកាសជាមានការគ្រប់គ្រងពីប្រជាពលរដ្ឋខ្លាំងដោយសារអីដោយសារតែយើងយកចិត្តទៅដាក់លើពលរដ្ឋពិតប្រាកដអត់មានខ្លាចបន្លំអញ្ចឹងញាតិញោមពិចារណាមើលកន្លែងហ្នឹងទី1គឺទានត្រូវរៀនឲ្យត្រូវរៀនចែករំលែកអ្វីដែលយើងមានយើងព្យាយាមចែករំលែកដល់អ្នកដែលខ្វះខាតមែនទេញោមពេលយើងខ្វះខាតបើមានគេឲ្យយើងសប្បាយចិត្តដែរអត់យើងដឹងគុណគេដឹងចុះពេលយើងឃើញគេអត់អាចឲ្យគេខ្លះបានទេអាចចែកចំណែកដល់គេខ្លះបានទេបានគេដឹងគុណយើងវិញទេដឹងពេលណាយើងមានបញ្ហាគឺគេជួយយើងវិញហើយហ្នឹងគឺប្រការទី1ទី2បេយវាចាគោលធម៌ទី2គឺបេយវាចាបេយវាចាការពោពាក្យជាទីស្រឡាញ់ពោពាក្យជាទីស្រឡាញ់យើងមានអ្នកណាម្នាក់ចូលចិត្តពាក្យអាក្រក់កូនកើតមកភ្លាមសំបីតែ
សំបីតកូននិយាយអាមឹងអីហ្នឹងក៏យើងមិនឲ្យនិយាយដែរមែនទេញោមយើងបង្រៀនកូនឲ្យឆ្លៃបាត់ឲ្យឆ្លៃចាស់គឺយើងចង់ឲ្យកូនខ្លាយទៅជាមនុស្សម្នាក់ដែលចេះពលពាកល្អពីព្រោះជាគោលការណ៍មនុស្សតិចមនុស្សចូលចិត្តស្ដាប់ពាកល្អតែពាកល្អខ្លះយើងត្រូវចេះស្ដាប់ដែរពាកល្អខ្លះពលល្អមកយើងដើម្បីរុញយើងចូលរណ្ដៅតែពាកល្អខ្លះជាពាកល្អដែលចេញពីបេះដូងពិតប្រាកដដើម្បីឲ្យដឹងថាពាកនោះជាពាកចេញពីបេះដូងពិតប្រាកដឬក៏ជាពាកដែលត្រឹមតែជាការពលបញ្ចាច់បញ្ចើយើងត្រូវតែប្រើកតិបណ្ឌិតដ៏ឆ្លាតវៃរបស់យើងក្នុងការវិនិច្ឆ័យទៅលើពាក្យសម្ដីរបស់គេទៅបានតាមតនញោមនឹងពាក្យសម្ដីពេលយវិជានេះមានសារៈសំខាន់ណាស់សម្រាប់យើងម្នាក់ម្នាក់បើនិយាយអំពីអ្នករស់ស៊ីវិញនិយាយអំពីអ្នកលក់អ្នកដូរវិញក៏ដែរក៏ដែរអ្នកលក់អ្នកដូរសម្ភារៈគ្រឿងអ្វីអ្វីទាំងអស់ឲ្យទៅលក់ដូរហ្នឹងបើសិនជាអតិថិជនចូលមកដល់ហើយយើងពុលពាកមុខមិនអោយក្រោយមើលមកមានការអីហើយទិញអីនោះគេចង់មកទៀតទេញោមបើសួរគេអញ្ចឹងអញ្ចឹងហើយសួរច្រើនម៉េចទិញអត់នោះសួរឲ្យសួរញ៉េងអញ្ចឹងទៅរកភ្ញៀវថាតើថ្ងៃក្រោយគេមកទៀតដែរអត់មើលឆ្លើយមើលអ្នកលក់នៅអូឡាំពិកអត់ទេហ៎ប្រកាសជាអត់ទេអញ្ចឹងបានថាកន្លែងហ្នឹងលុះត្រាតែយើងពុលពាកដែលល្អសមរម្យយើងតាណាពូយើងតាណាក្មួយយើងតាណាអីមានកាអីត្រូវកាអីនិយាយពាក្យដែលល្អល្អអញ្ចឹងឯងទៅគេស្រឡាញ់គេចូលចិត្តនឹងគឺជាគុណធម៌ទី2ទី3អដ្ឋចរិយាការប្រព្រឹត្តនៅទាំងមើលជាប្រយោជន៍ប្រព្រឹត្តយ៉ាងម៉េចដើម្បីបានប្រយោជន៍ញាតិញោមប្រព្រឹត្តយ៉ាងម៉េចអដ្ឋចរិយាប្រព្រឹត្តទាំងមើលជាប្រយោជន៍ប្រយោជន៍នេះវាមាន2វាមាន3ប្រភេទប្រភេទទី1ប្រព្រឹត្តទៅវាបានប្រយោជន៍ដល់ខ្លួនឯងនិងគ្រួសារទី1ប្រយោជន៍ខ្លួនឯងទី2ប្រយោជន៍គ្រួសារទី3នោះណាគឺប្រយោជន៍ជាតិយល់ទេញោមអដ្ឋចរិយាគឺប្រព្រឹត្តទាំងមើលជាប្រយោជន៍ដែលប្រយោជន៍នោះមាន3ប្រភេទប្រភេទទី1សម្រាប់ខ្លួនឯងប្រភេទទី2ជាស្ដាយគឺគ្រួសារទី3នោះណាគឺប្រយោជន៍សម្រាប់សង្គមជាតិប៉ុន្តែយើងសួរថាតើប្រព្រឹត្តរបៀបណាទើបខ្លាយទៅជាប្រយោជន៍សម្រាប់ខ្លួនឯងនិងសង្គមជាតិបើសិនជាយើងនិយាយអំពីអ្នករស់ស៊ីវិញក៏ថាបានយើងនិយាយអំពីអ្នករត់ម៉ូតូឌុបក៏ថាបាននិយាយអំពីអ្នករត់តាក់ស៊ីក៏ថាបាននិយាយអំពីអ្នកបម្រើប្រទេសជាតិក៏ថាបានដូចគ្នាឲ្យតែប្រព្រឹត្តឲ្យបានត្រឹមត្រូវបើសិនជាអ្នករស់ស៊ីវិញប្រព្រឹត្តយ៉ាងម៉េចខ្លួនឯងនេះត្រូវតែប្រកបមុខរបរសុចរិតទៀងត្រង់ទៀងត្រង់សុចរិតទៀងត្រង់ត្រឹមត្រូវបានប្រយោជន៍ខ្លួនផងដល់គ្រួសារផងសង្គមយើងវាមានសីលធម៌កាលណាយើងនាំគ្នាប្រកបមុខរបរមានគុណធម៌ល្អត្រឹមត្រូវទៀងត្រង់សង្គមយើងវាបានរីកសាយភាយនៅគុណធម៌អានឹងចឹងឯងប៉ុន្តែសប្តាហ៍ថ្ងៃការប្រព្រឹត្តរបស់យើងសប្តាហ៍ថ្ងៃតើមានប្រយោជន៍សម្រាប់សង្គមជាតិយើងបានក្នុងកម្រិតណានិយាយអំពីយុវជនសប្តាហ៍ថ្ងៃវិញគូក្បាលខ្លះស្អុយញាតញោមអាញ័យនេះគឺអាញ័យទាំងអស់ពីព្រោះយកតែចាក់នៅវិទ្យុផង Live Facebook ទៀតអញ្ចឹងគឺរាក់ទៅទាំងអស់តែម្ដងហេតុអីបានអាត្មាថាយុវជនយើងសប្តាហ៍ថ្ងៃគូក្បាលកំពុងស្អុយវាមានមូលហេតុវានៅពីក្រោយមិនមែនអត់ទេនៅពីក្រោយញាតញោមមើលក្នុងបណ្ដាញសង្គមតិចមើលបើកឡើង
ម្នាក់ម្នាក់គឺគិតដូចវិជ័យគ្នាទេខណៈយធមណាស់ញោមដោយសារតែចង់ល្បីតាម Facebook ចង់ល្បីឲ្យគេគ្រប់គ្រងច្រើនរឿងណាដែលមិនក៏បីក៏ប្រឹងប្រែងធ្វើដែរដើម្បីឲ្យគេគ្រប់គ្រងច្រើនស្អុយទេគូក្បាលនោះស្អុយជិះម៉ូតូជិះឡានជិះម៉ូតូគេថាពាក់មួកសុវត្ថិភាពដើម្បីការពារខ្លួនឯងអត់ពាក់ទេដល់ក្បែរប៉ូលីសមិនពាក់នៅពីក្រោយប៉ូលីសអត់ពាក់មិនខ្ចីពាក់ដោយសារមិនស្រឡាញ់ខ្លួនឯងគួរបានស្អុយស្អុយកន្លែងណាស្អុយនៅត្រង់ចំណុចដែលមិនយល់អំពីអ្វីដែលគេឲ្យពាក់មួកនោះគេហៅថាមិច្ឆាទិដ្ឋិយល់ឃើញខុសទស្សនៈប្រតិការយល់ឃើញតែការយល់ឃើញពេលខ្លះគឺជាការយល់ឃើញខុសផ្លូវយល់ឃើញខុសផ្លូវច្បាប់គេធ្វើមកដើម្បីអីនិយាយពីច្បាប់ចរាចរណ៍ពីព្រោះមានអ្នកខ្លះត្អូញថាផាកពិន័យវាថ្លៃវាខ្ពស់ប៉ុន្តែយើងដឹងនៃពីក្រៅច្បាប់ដែរអត់ទេសនាថាចូលច្បាប់ទៅទៀតញោមពីព្រោះអីនឹងជាធននៅជាមួយគ្នាឧទាហរណ៍ថាជិះម៉ូតូអត់ពាក់មួកគេផាកពិន័យ 10,000 ឬក៏ 5,000 ឧទាហរណ៍ទេណាពេលហ្នឹងអូម៉ាត់ថា 5,000 ទៅចុះជាឧទាហរណ៍ 5,000 យើងជិះម៉ូតូវ៉ាវទៅដល់ប៉ូលីសប៉ូលីសផ្លុំកញ្ចែងជ្រែកដកលុយ 5,000 ហុចឲ្យផ្លែតអត់ពាក់មួកតដែលមែនទេញោមយូរយូរទៅគេដាក់អត់ពាក់មួកផាក់ 100,000 ឧទាហរណ៍គេផាក់ 100,000 ចាប់ដើមស្រែកអីហិចធ្វើច្បាប់ធ្វើច្បាប់ច្បាច់កោរះយកលុយហ្មងក៏អីវាយ៉ាងម៉េចធ្វើច្បាប់ហ្នឹងច្បាច់កោរះយកលុយក្រណាស់ហ៎ខុសឃើញទេរត់ខុសបាត់តែគូក្បាលយើងមានបញ្ហាយើងអត់គិតទេគូក្បាលយើងមានបញ្ហាមានបញ្ហាត្រង់ណានៅពីក្រោយស្មារតីរបស់ច្បាប់ឬក៏ថាធរគេបង្កើតឡើងដើម្បីផាកពិន័យឲ្យយើងរៀងចាលមែនទេញោមមែនអត់ពីក្រោយហ្នឹងគឺគេផាកពិន័យឲ្យយើងរៀងចាលហើយនាំគ្នាគោរពច្បាប់ប៉ុន្តែខួរក្បាលយើងវាស្អុយយើងគិតថាប្របាអីប៉លីអាហ្នឹងជិះទៅគាត់ច្បាប់ឲ្យតែ 10,000 20,000 ជាប់គ្នាបាត់ហើយមិនអញ្ចឹងមែនទេញោមក្មេងៗគិតអញ្ចឹងណាអត់ពាក់មួកហើយប្រមាថមើងងាយប៉លីទៅទៀតប្របាអីឲ្យលុយដល់ 10,000 20,000 ឲ្យបាត់ទៅទៀតហើយកន្លែងនេះចង់បញ្ជាក់ថាខួរក្បាលយើងវាស្អុយវាគិតអត់ដល់អញ្ចឹងត្រូវតែបង្វែរការគិតមកវិញកុំឲ្យឃើញខុសកុំបន្ទោសគេមកពីយើងបំពេញញឹកទើបគេដាក់ឲ្យខ្ពស់បំណងរបស់គេគឺគេធ្វើដើម្បីឲ្យយើងរៀងចាលហើយប្រព្រឹត្តឲ្យត្រឹមត្រូវតាមច្បាប់តែយើងមិនធ្វើតាមយើងបំពេញថែមទាំងយើងពុលពាកមិនល្អទៅទៀតគំនិតអាត្មាយល់អញ្ចឹងញោមយល់យ៉ាងណាគេដាក់មកគឺគេចង់ឲ្យយើងយល់ហើយឲ្យយើងរៀងចាលកុំប្រព្រឹត្តខុសទៅទៀតតែគណៈគេដាក់ផាកបណៃទៀតយើងថារបស់អីម៉ាក់5,000សោះបានកាទៀវមួយចានផងជិះប្រយហុចបឹបហើយបាត់បានជាអាត្មាញ៉ៃអញ្ចឹងមកពីអាត្មាធ្លាប់ជិះម៉ូតូជិះឡានដូបហ្នឹងគេថាអញ្ចឹងគេថាអញ្ចឹងមែនឥឡូវកន្លែងនេះអាត្មាចង់បញ្ជាក់ប្រាប់ញាតិញោមថាការប្រព្រឹត្តទៅលើបែបនេះវាមិនបានប្រយោជន៍ទេវាមិនជាអត្ថចរិយាទេមិនមែនជាការប្រព្រឹត្តដើម្បីប្រយោជន៍ខ្លួនប្រយោជន៍គ្រួសារនិងប្រយោជន៍សង្គមជាតិឡើយមិនមែនទេប៉ុន្តែដើម្បីឲ្យคล้ายទៅជាការប្រព្រឹត្តដើម្បីខ្លួនដើម្បីគ្រួសារនិងសង្គមជាតិយើងនាំគ្នាគោរពច្បាប់ជិះឲ្យបានត្រឹមត្រូវពាក់មួកសុវត្ថិភាពបើកបោកុំសែបគ្រឿងស្រវឹងទៅនេះប្រយោជន៍ខ្លួនពេលណាដែលគេមិនផាកពិន័យអត់ចំណាយលុយគ្រួសារអត់ប្រវត្តិម៉ែឪមែនទេញោមដល់ទៅធ្វើត្រឹមត្រូវអញ្ចឹងប្រយោជន៍សម្រាប់សង្គមជាតិអត់មានគ្រោះថ្នាក់ចរាចរណ៍កើតឡើងយល់នៅក្នុងអត្ថចរិយាគឺអញ្ចឹង
ពីព្រោះញាតិញោមធ្លាប់ស្ដាប់តាអូយធ្វើបន់បានប៉ុណ្ណេះកាត់ធ្វើបន់កាត់ឡើងឋានសួគ៌ជាទេវតាអឺទៅទៅបើអាត្មាមិនដែរទៅទេវតាដែរទៅនិយាយធ្វើអីមែនទេញោមទៅឋានសួគ៌ទៅហើយតែកុំអាទៅនៅសួគ៌លោកីសិនមើលសួគ៌លោកីស្អាតសិនដល់តនឯញោមញ៉ាំងជីវិតក្នុងលោកីនេះឲ្យរស់នៅក្នុងឋានសួគ៌លោកីស្រួលបួលសិនកុំអាគិតអារឿងទាំងមុខនេះរឿងត្រូវដោះស្រាយនឹងគឺអដ្ឋចរិយាប្រព្រឹត្តនៅទាំងធ្វើជាប្រយោជន៍ខ្លួនឯងគ្រួសារនិងសង្គមជាតិប្រការទី4សមានតតាសមានតតាមានន័យថាការមិនរើសអើងមិនប្រកាន់វណ្ណៈញោមដល់បីតនណាមិនរើសអើងមិនប្រកាន់វណ្ណៈពេលណាដែលយើងមិនប្រកាន់ខ្លួនមានលុយកាក់ច្រើនតិចវិញត្មងមែនទេញោមតាំងញោមទាំងអាត្មាពេលខ្លះភ្លេចខ្លួនណាភ្លេចខ្លួនមកព្រាំងទៅតាណាគ្នាដើរខុសផ្លូវការមិនប្រកាន់ខ្លួនមិនប្រកាន់វណ្ណៈនេះជារឿងមួយសំខាន់ណាស់ហើយក្តីសុខដល់យើងទៀតញាតិញោមនិយាយម្យ៉ាងទៀតដូចជាអញ្ចេះការមើងងាយអ្នកដតីមើងងាយនឹងចង់និយាយថាឃើញគេក្រឃើញគេក្រហ្នឹងញោមឃើញគេក្រហ្នឹងមិនសូវមើលមុខមិនសូវរាប់អានទេអូតរណៈលុយបន្តិចនិយាយពីអូយស្វាគមន៍ទទួលគេរាក់ទាក់អីរាក់ទាក់យ៉ាងនេះដល់ពេលអ្នកគ្នាខ្វះខាតទៅដល់ធ្វើបើយតែមួយចំនួនទេណាញោមមានលោកតាមួយអង្គកាអាត្មានៅក្មេងនិយាយបន្តិចតំបុះរវងនៅកូននេនហ្នឹងអាត្មានិយាយរឿងប្រកាន់លោកតាហ្នឹងសក្រេតនិយាយពីមួយថ្ងៃអាត្មានៅកូននេនញាតិញោមចេញពីរៀនម៉ោង5អង្គុយធ្វើការជំរះស្មៅឡើងបាយញើសនៅម៉ោង6កន្លះគ្នា20អង្គឲ្យទឹកដោះគោមកកំប៉ុងគុតទឹកដោះគោមកកំប៉ុងញោមយកមកលាយមកចាំដៃដូចជ្រូកអញ្ចឹងលាយមកចាំដៃហើយដុំមកកែមកកៅឆាននៅមួយថ្ងៃស្អែកឡើងធ្វើការទៀតឡើងទៅសុំលោកតាសុំភេសជ្ជៈពួកអីហត់ធ្វើការអស់កម្លាំងហីរកអីទៀតឲ្យមកកំប៉ុងសាមញ្ញហើយរកអីទៀតចុះមកវិញរៃលុយគ្នាទិញភេសជ្ជៈឆានហ្នឹងការនៅពីក្មេងមួយទៀតខ្នោផ្លែដូងស្វាយនឹងវត្តវាទុំខ្នោនឹងវាទុំទៅរកបេះយកមកឆាន់អត់ឲ្យទេបើថាកាត់ចាស់ហើយកាត់ម៉ាត់ទុកលើកត់នោះដូងនៅឡើងពេញនឹងឃ្លីទាំងឃ្លីទៅរកថាសុំដូងឆាន់អត់ឲ្យអ្នកពីភ្នំពេញទៅដល់ញោមអ្នកពីភ្នំពេញជីឡានទៅត្រីនមកសបកឡើងពេញគូឡានមកវិញមានតែខ្នោមានតែដូងមានតែស្វាយអត់មកដែរអឺទៅប្រងយកចិត្តគេទៅអាកូនចៅក្បែរអត់ហ្នឹងអាហ្នឹងមួយដល់ទៅពេលយូរយូរទៅញាតិញោមនៅអាមេរិកគេមកទៀតនៅអាមេរិកគេមកគេយករបស់ទៅប្រគេនលោករយៈតិអីចឹងណាឲ្យមកទៅលោះច្រើនច្រើនចឹងដល់ទៅពេលអ្នកភូមិហ្នឹងគេនិយាយទៅអ្នកអាមេរិកគាត់លើគាត់លើគាត់មិនជឿគាត់អត់ជឿគាត់ដកពីសោតថ្ងៃក្រោយយូរទៅគាត់ទៅមិនថាទៀតទៅដល់គាត់ទៀតខោមខោអាវម៉ៅព្រះខោអាយាយាយទៅខោអីសក់មិនរៀបចំអីស្អាតទេទៅធម្មតាអញ្ចឹងលោកអត់ចាំទេញោមលោកអត់ចាំទេតែដល់ថ្វាយគុំហើយលោកធ្វើបើយធ្វើអញ្ចឹងធ្វើអត់ក៏អត់មើលអត់មើលមកអីមកបន្តិចញោមតែស្វាយមួយក៏មិនបានដែរដល់ទៅពេលហើយគាត់ចុះមកលោកគាត់ចុះមកវិញចុះវិញហើយតែដល់អាខ្លោងវាវត្តក្មេងក្មេងវារត់មកក៏រត់ម្នាក់មួយម៉ឺនម្នាក់មួយម៉ឺនម្នាក់មួយម៉ឺនយាយៗនឹងវត្តឃើញចង់តែឆោចទេអាត្មាយាយៗនឹងវត្តឃើញគាត់រត់ទៅប្រាប់លោកលោកតាលោកតា
ហើយមិនគេមកស្វែងគុំអ្នកអាមេរិកមកមិនមានឲ្យអីគេអត់អ្នកអាមេរិកណាគ្មានផងមានអាយីមកពីណាផងខំខោអាងអាវហីលោកតាណាបងពីអាមេរិកតោះហីយាយទៅហៅគេមិនទៅហៅគេវិញប្រើលើកប្រើយាយឲ្យទៅហៅគាត់វិញគាត់ថាអូមែនលោកតានឹងអញ្ចឹងមែនលែចូលវត្តរហូតឃើញទេញោមនឹងឯងការប្រកាន់វណ្ណៈការប្រកាន់រើសអើងអញ្ចឹងអីរឿងហ្នឹងមិនមែនរឿងប្រឌិតទេណាជួបបិទប្រកបនេះជួបបិទប្រកបសំបីតែមីមកកញ្ចប់ហ្នឹងក៏មិនអោយដែរទៅបិណ្ឌបាតមកវិញត្រូវដាក់ឃ្លាំងយកមីមកកញ្ចប់ឆុងហ្នឹងអូជេតើបាញ់និយាយពាក្យជេរក៏មិនយាយប៉ុន្តែចង់បញ្ជាក់ប្រាប់ញាតិញោមថានេះគឺជាការរើសអើងរវាងអ្នកមាននិងអ្នកក្រអ្នកឡើងកាន់តែធំចូលអ្នកបន្ទាបខ្លួនឲ្យទៀតអ្នកកាន់តែមានចូលអ្នកធ្វើខ្លួនឲ្យសាមញ្ញអ្នកកាន់តែមានអំណាចចូលអ្នកធ្វើខ្លួនឲ្យស្មើរອບនោះទូទៅពីព្រោះមនុស្សទូទៅគឺជាកំផែងការពារខ្លួនផងយើងមិនមែនឡើងដល់ខ្ពស់ផ្លេចអ្នកក្រោមទេណាញោមផ្ទះយើងកត់សាលាពហិយមុននឹងឡើងទៅជាកត់ទៅជាសាលាទៅជាពហិយបានវាប្រាំចេញវាអីតំបងគេរៀបអត់1 2មែនទេញោមគេរៀបអត់1 2ផ្ដើមឡើងចេញពីអត់1 2នឹងទៅវាអាចខ្លាយទៅជាកត់ទៅជាសាលាទៅជាពហិយទៅជាភូមិគ្រឹះមួយបានបើសិនគ្មានអត់2 3ដុំនឹងទេมันអាចខ្លាយជាខ្លាយទៅជាភូមិគ្រឹះបាននោះទេដូច្នេះត្រូវតែធ្វើយ៉ាងម៉េចកុំស្អប់ខ្ពើមអត់2 3ដុំនោះកុំស្អប់ខ្ពើមរបស់នោះពីព្រោះរបស់នោះឯងដែលធ្វើឲ្យយើងកាន់តែរឹងមាំប្រជាពលរដ្ឋក៏ដូច្នោះដែរប្រជាពលរដ្ឋជាអ្នកបោះឆ្នោតយើងទាំងបោះឆ្នោតឃុំហើយតាញោមឯងកុំភ្លេចថាបានអំណាចជាមេភូមិចៅសង្កាត់ឲ្យភ្លេចខ្លួនជាមេឃុំឲ្យបែកខ្លួនប្រយ័ត្នខ្ពស់មកវិញមិនបានទេមែនទេញោមពីព្រោះអីតំណែងឥឡូវអាត្មាអញ្ចេះញាតិញោមមើលទឹកសុទ្ធនេះនៅលើដៃអាត្មាបានឯសារអីដែលទឹកសុទ្ធនៅឈរជាងហូតបានឯសារអីដោយសារអីដោយសារដៃជាអ្នកត្រូវដកដៃចេញមើលបើមិនខ្វាកមែនទេញោមអញ្ញាធរដូចគ្នាមេភូមិមេឃុំរហូតដល់លើដូចគ្នាអាចនៅលើតំណែងលើកៅអីនឹងបានអាស្រ័យដោយរាសអ្នកត្រូវពីក្រោមបើសិនជាអ្នកអង្គុយលើនឹងហើយអ្នកយកជើងធាក់ក្បាលរាសចេញអ្នកនឹងធ្លាក់ដោយស្វ័យប្រវត្តិយល់ទេញោមយល់ទេអញ្ចឹងត្រូវតែថែរក្សាដៃនឹងឲ្យល្អថែរក្សាអ្នកដែលគ្រប់ត្រួតនឹងឲ្យល្អមិនប្រមាទមិនមើលងាយមិនប្រើអំពើហិង្សាលើគាត់មានបញ្ហាអីត្រូវតែដោះស្រាយជូនគាត់ទើបអាចនៅអង្គុយកន្លែងនឹងបានទៀតដល់តនឯងញោមធម៌អាត្មានិយាយអញ្ចឹងធម៌ទេសនាមិនមែនធម៌អាត្មាទេយំធម៌ព្រះប៉ុន្តែអាត្មាបញ្យល់អញ្ចឹងឲ្យញាតិញោមយល់នេះគឺសមានតតាការមិនប្រកាន់ខ្លួនធ្វើខ្លួនឲ្យស្មើជាស្ដែងដោយញោមចៅសង្កាត់អូឡ িম্প ិកអញ្ចឹងញាតិញោមដឹងស្រាប់ហើយអត់ជាស្រ័យគាត់យ៉ាងម៉េចគាត់ជួយកិច្ចការគាត់ដើរជាមួយយើងស្មើគ្នាយ៉ាងហែអីអីម្ដងហែនឹងវត្តនោះគឺគាត់ដើរថ្មើរជើងជាមួយយើងស្មើភាពគ្នាអត់មានប្រកាន់អីគឺអធិស្ឋានល្អយកចិត្តទៅដាក់ជាមួយប្រសង់ជាមួយសាសនាហើយកិច្ចការផ្សេងផ្សេងគឺធ្វើល្អអញ្ចឹងនេះគឺជាអ្វីដែលយើងចង់បានអញ្ចឹងសរុបមកវិញសរុបនៅក្នុងចំណុចនៃគុណធម៌សាងក្តីស្រឡាញ់ទាំង4ញោមសង្ខេបឡើងវិញណាទី1ការឲ្យទានទី2ការពលពាកជាទីស្រឡាញ់ទី3អីគេញោមទី3ការប្រព្រឹត្តទៅធ្វើជាប្រយោជន៍ទី4មិនប្រកាន់ខ្លួន
យល់ទេខ្ញុំសង្ខេបមកវិញមិនដឹងនេះជាគុណធម៌សាងក្តីស្រឡាញ់ឲ្យតែមានគោលការណ៍ទាំង4នេះគឺប្រកាសជាទទួលបាននៅក្តីស្រឡាញ់អំពីមនុស្សទូទៅហើយមិនបាច់ផាត់ក្រែមមិនបាច់ផាត់ម្សៅម៉ាត់ទៅអ៊ុតសក់ត្រង់សក់កញ្ញាញ់សក់រួញអីទេក៏គេស្រឡាញ់ដែរដល់តាន់ឯងញោមដោយអាត្មាអញ្ចឹងណាកោអស់តឡាន400អាលោកយកថាលោកតើមិញអាលោកអស់លីងតែម្ដងអញ្ចឹងនៅក្នុងចំណុចដែលសាងក្តីស្រឡាញ់នេះមានសារៈសំខាន់សម្រាប់យើងសង្ឃឹមថាញាតិញោមស្ដាប់ហើយប្រកាសជាយល់ហើយនាំគ្នាគ្រប់ប្រណិប័តតាមអាត្មានាំមកប៉ុណ្ណឹងបញ្ជាក់ជូនញាតិញោមឲ្យយល់អំពីគោលធម៌មួយហើយបញ្ជាក់បន្តិចទៀតអំពី100ថ្ងៃ100ថ្ងៃនេះញាតិញោមធ្លាប់ស្ដាប់ប្រសងច្រើនហើយអាត្មាមិននិយាយច្រើនទេនិយាយមកបន្តិចទេនិយាយត្រង់ចំណុចទូនាទីទី5របស់កូនប្រុសស្រីដែលត្រូវគ្រប់ប្រណិប័តចំពោះមេដាបៃតាកូនប្រុសកូនស្រីដោយសារនេះមានកូន2ត្រី1ប្រុស1មានតែ2នងហើយអញ្ចឹងទូនាទីរបស់កូនមាន5ចំពោះមេដាបៃតាដាប់ណាកូនកន្លោះហ្នឹងហើយទូនាទីទី1ម៉ែឲ្យចាំយើងឲ្យចាំគាត់វិញហើយសួរថាដេកគុណចាំយ៉ាងម៉េចទៅវាពិបាកដែរម៉ែចាំយើងឲ្យយើងចាំគាត់វិញឧទាហរណ៍និយាយលេងណាចោះពេលម៉ែទិញតដោះគោឲ្យមុំណាម៉េចពេលម៉ែចាស់តែទិញតដោះគោនោះឲ្យគាត់វិញយ៉ាងម៉េចយ៉ាងទូនាទីទី1មេដាបៃតាចិញ្ចឹមយើងហើយយើងត្រូវតែចិញ្ចឹមគាត់វិញចិញ្ចឹមយ៉ាងម៉េចមេដាបៃតាចិញ្ចឹមយើងដោយរបស់4យ៉ាងយើងចិញ្ចឹមគាត់វិញក៏ដោយរបស់4យ៉ាងនឹងដែរ4យ៉ាងអាត្មារកខាងដើមនោះទី1សម្លៀកបំពាក់ទី2អាហារបាយទឹកទី3កន្លែងសម្រាប់សំណាន់របស់គាត់រៀបចំឲ្យបានស្អាតបោកគូអីឲ្យបានស្អាតត្រូវផ្លាស់ត្រូវបដូរឲ្យជូនគាត់ហើយទី4ពេលគាត់ឈឺយកទៅពេទ្យជាបាយជំងឺឲ្យជាសះស្បើយមិនមែនគាត់ឈឺហើយយកលោកស្រោចទឹកទេណាតើណែញោមណែតើគាត់ឈឺយកឲ្យលោកស្រោចទឹកហ្នឹងគ្មានជាទេពួកអីអាត្មាក៏ឈឺដែរទៅមកវាពេទ្យដែរនងអញ្ចឹងទី1គឺកូនចាំមេដាបៃតាវិញទី2ធ្វើការជំនួសណែអាធ្វើការជំនួសនឹងសំខាន់ណានៅមានរឿងចាំនេះដែលអាត្មាត្រូវនិយាយប៉ុន្តែពេលវេលាវាខ្លីពេកទី2ធ្វើការជំនួសធ្វើការជំនួសតើធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចធ្វើការជំនួសញាតិញោមដើម្បីធ្វើការជំនួសបានវាត្រូវការអីមកជាគ្រឿងប្រកបជាមួយវាពាក់ព័ន្ធទៅនឹងគំនិតវាពាក់ព័ន្ធទៅនឹងចំណេះដឹងវាពាក់ព័ន្ធទៅនឹងការទទួលខុសត្រូវរបស់យើងចំពោះការងាររបស់គាត់ការងារផ្ទះដែលគាត់ធ្លាប់ធ្វើយើងធ្វើជំនួសគាត់គាត់ធ្លាប់រកអ្វីទំនុកបម្រុងក្រុមគ្រួសារយើងក៏ធ្វើកិច្ចការងារហ្នឹងជំនួសគាត់ដែរការងារផ្ទះប្រហែលគាត់ចាស់ទៅធ្វើមិនកើតទៀតមិនយើងធ្វើម្ដងបើសិនជាមិនធ្វើការជំនួសក៏ហីទៅពីព្រោះយើងធ្វើមិនកើតឪពេទ្យដល់ទៅកូនអត់ចេះពេទ្យចេះសំណងចេះវិស្វករហើយឲ្យវិស្វករទៅធ្វើពេទ្យមិនកើតមែនទេញោមញ៉ាងវាអត់កើតទេប៉ុន្តែដែលធ្វើការជំនួសគឺដោយសេចក្តីថារកប្រាក់ចំណូលទំនុកបម្រុងក្រុមគ្រួសារយល់ហ្នឹងហើយទី2ហើយទី3រក្សាវងតកូលឲ្យបានល្អហ្នឹងទូនទីកូនសំនួរសួរថាដេកគុណដេកគុណឥឡូវរក្សាវងតកូលមិនឧទាហរណ៍ថាតកូលគ្រួសារណាមួយ
តកូលអ្នកសុំទៀនតកូលដើររើអេតចាយតកូលចៅចៅប្រកែប្លន់អញ្ចឹងកូនកូនចៅទៅថែរសាតកូលនឹងទៀតថែរសាពូជចៅទៀតបើឪបើម៉ាឪក្ររសាពូជក្រនឹងទៀតឬយ៉ាងម៉េចយល់ទេញោមមើលឆ្លើយមើលកុំច្រឡំណាញោមណាតែថាអូរសាពុយពងវងតកោបានល្អហ្នឹងម៉ែឪធ្លាប់ក្រហើយអញត្រូវតែរសាភាពក្រនឹងបន្តទៀតមិនមែនចឹងទេដែលថារសាវងតកោឲ្យល្អបើម៉ែឪខ្ពស់ហើយយើងរសាឲ្យកាន់តែខ្ពស់ទៀតកុំឲ្យវាធ្លាក់មកវិញតែបើកន្លែងនឹងគ្រួសារនៅទៀតយើងត្រូវតែលើកតម្កើងឲ្យខ្ពស់ឡើងកុំឲ្យនៅទៀតដូចមុនដាក់តន់ណាញោមបុរាណពោលថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អាត្មាថាពាក្យនឹងបុរាណពេកហើយញោមត្រូវតែពេលមុនទេឥឡូវនេះអត់ត្រូវដាច់ខាត100លើ100គឺមិនដើគឺមិនដូចទេហើយបានថាមិនដូចញោមឥឡូវនេះមិនមែនស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេស្លឹកឈើប៉ោងឆ្ងាយពីគល់គ្មាននៅក្បែរទេប៉ោងយ៉ាងម៉េចហាត់អីបានថាថាប៉ោងប៉ោងទី1ម៉ែឪរវល់ធ្វើការពេកគ្មានពេលចាំកូនមិនយ៉ាងមែនទេញោមគ្មានពេលអ្នកក្បែរកូនគ្រប់គ្រាន់កូននៅជាមួយអ្នកផ្សេងអញ្ចឹងអានិស័យទៅតាមអ្នកផ្សេងមួយទៅហ៎កូនយកដាក់នៅសាលាសាលារៀនផ្សេងផ្សេងគេអត់ហ៊ានវាយហ៊ានអីយើងហ៊ានវាយយើងប្រដងអញ្ចឹងគេមិនហ៊ានវាយមិនអីទេកូននឹងវាតាមបើចិត្ត2មួយទៀតកូនអាយុ6ខែឡើងយើងមិនសូវឲ្យបើកទៅដោះម៉ែទេឥឡូវណាបើកទៅដោះគោមិនយ៉ាងហើយទៅដោះគោវាមិនជាតិមិនសៅតែទឹកដោះម៉ែគឺជាឈាមអញ្ចឹងបើឈាមរបស់ម៉ែកូនបើឈាមម៉ែមួយឆ្នាំឬក៏មួយឆ្នាំលើឈាមនោះឯងគឺវាជាស្លឹកឈើដែលកំពុងតែបង្ហូរចូលទៅក្នុងខ្លួនប្រាណរបស់កូនឈាមរបស់ម៉ែឪហ្នឹងដែលបង្ហូរចូលទៅហ្នឹងតែបើហ្នឹងគឺជាឈាមអញ្ចឹងនិស័យវាមិនខុសអំពីម៉ែឪប្រមាណទេដល់តនឯងញោមប៉ុន្តែបច្ចុប្បន្នវាអាចខុសឆ្ងាយហើយពីព្រោះកូនកើតមកផ្លូចបើទៅដល់គូបើត្រូវគូឲ្យធំយូរល្មមឲ្យអត់មាននៅជាមួយម៉ែឪទេម៉ែឪលវលធ្វើការពេកយូរយូរទៅកូនវាអាចធ្វើខុសមួយទៅប៉ុន្តែកូនខ្លះទៀតឆ្ងាយពីគោលដែរម៉ែឪមិនសូវចេះដឹងទេប៉ុន្តែគាត់ប្រឹងប្រែងរកមកកូនធំនឹងក្រៃលាក់ដាក់កូនទៅរៀនសាលាបាត់ម៉ែឪមិនចេះអង់គ្លេសមួយម៉ាត់ឯណាបរាំងក៏មិនចេះមួយម៉ាត់ដែរដល់ពេលកូនបញ្ជូនឲ្យទៅរៀនចិនផងអង់គ្លេសផងឯណាណីផងបរាំងផងនិយាយឡើងប្រាវរឿងអីមិនឆ្ងាយពីគោលមែនទេញោមហើយឆ្ងាយអត់នងឆ្ងាយញើញឆ្ងាយមិនឆ្ងាយតើអញ្ចឹងកន្លែងនេះដែលថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់វាមិនត្រូវគ្រប់កលៈទេសៈទេវាមានការវិវត្តតាមសម័យកាលអញ្ចឹងកូនត្រូវតែរក្សាពូជបងវងត្រកោនេះឲ្យបានល្អបើសិនជាត្រកោយើងមិននៅខ្វះខាតត្រូវតែប្រឹងប្រែងលើកត្រកោនឹងឲ្យភួសឲ្យខ្ពស់ចេញពីភួសឲ្យផុតចេញអំពីជ្រំគេហៅថាមនុស្សផ្កាឈូកញៀនយកស្គាល់មនុស្សផ្កាឈូកអត់អាត្មាដសៃផុសពេញ Facebook ឡោបើមើលទៅឃើញហើយមនុស្សផ្កាឈូកធម្មជាតិរបស់ឈូកដោះនៅណាញោមវាដែរដោះក្រាស់សមុទ្រអត់ឈូកហ៎ហើយវាដែរដោះលើមីសអត់អត់ទេឈូកវាដោះចេញអំពីអីចេញពីភក់ជ្រំការឯផ្កាឈូកនឹងវាមិនតន់ចាញ់ពីភក់ច្រំទេយើងឲ្យតម្លៃវាអត់អត់តែនៅពេលដែលផ្កាឈូកប្រឹងលូតហត់អំពីភក់ច្រំម្នាក់ម្នាក់ឲ្យរកឃើញអ្នកខ្លះទៅសែលហ្វីជាមួយផ្កាឈូកទៅ
អ្នកខ្លះទៅដកឈូកយកមកថ្វាយព្រះយកមករៀបចំឲ្យផ្សេងផ្សេងអញ្ចឹងចូលកូនធ្វើខ្លួនកូនឲ្យខ្លាយទៅជាកូនផ្កាឈូកយល់ទេញោមកូនផ្កាឈូកឬក៏មនុស្សផ្កាឈូកនេះទី3ដល់ទៅពេលទូនាទីកូនទី4ញោមទូនាទីកូនទី4គឺធ្វើខ្លួនឲ្យសមជាអ្នកទទួលនៅមរតកយល់អត់ញោមក្មេងៗក្មួយៗស្ដាប់ហើយចាំផងធ្វើខ្លួនឲ្យសមជាអ្នកដែលត្រូវទទួលនៅមរតកឬក៏ទ្រព្យសម្បត្តិធ្វើយ៉ាងម៉េចឥឡូវឧទាហរណ៍ឪបង្កើតក្រុមហ៊ុន1ឪបង្កើតក្រុមហ៊ុនឬក៏បង្កើតអាជីវកម្មអី1កូននេះត្រូវធ្វើខ្លួនយ៉ាងម៉េចឲ្យសមជាអ្នកដែលត្រូវបន្តដំណើរនឹងឪជានាយកក្រុមហ៊ុនឬក៏ជានាយកអី1ជាអ្នករើអី1អញ្ចឹងកូនគួរធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លាយទៅជាអ្នកដែលទទួលមរតកហ្នឹងបន្តវិញនឹងពីឪពុកម្ដាយមកដោយមានការទទួលខុសត្រូវពីព្រោះអីម៉ែឪពុកម្ដាយមុននឹងឲ្យតំណែងនេះទៅកូនមុននឹងឲ្យក្រុមហ៊ុនមួយទៅកូនគាត់មើលនិស្ស័យរបស់កូនតើកូនមានភាពរឹងមាំហើយនៅមានចំណេះដឹងកម្រិតណាអាចធ្វើការងារនឹងបានដែរអត់អញ្ចឹងបើយើងដឹងថាឪពុកយើងកំពុងធ្វើអីត្រូវតែរៀនធ្វើការងារជាមួយគាត់អានឹងគេហៅថាប្រតិបត្តិខ្លួនឲ្យសមជាអ្នកទទួលនៅមរតករៀនធ្វើការពីគាត់រៀនសិក្សាឆ្វេងយល់អំពីរបៀបនៃការងារធ្វើការងារជាមួយគាត់ហើយចូលបើសិនជាឪនាយកក្រុមហ៊ុនឪធ្វើក្រុមហ៊ុនការងារធំធំតើតកូនដើរប៉ោឡែផឹកដាស្រាឲ្យឪសង្ឃឹមអីមែនទេញោមកូនខ្លះជីតែម៉ូតូបង្ហោះឲ្យម៉ែឪសង្ឃឹមអីហើយហ៊ានបង្គោលក្រុមហ៊ុនឲ្យទេថាមានទេខ្លាចវាដួលខ្លាចវាបបាក់អញ្ចឹងទូនាទីកូនទី4ត្រូវតែរៀបចំខ្លួនឯងឲ្យមានចំណេះដឹងការទទួលខុសត្រូវគ្រប់គ្រាន់ដើម្បីស្នងតំណែងពីឪពុកម្ដាយយល់ទី4ទី5ទូនាទីទាំង5ហ្នឹង4ខាងដើមធ្វើពេលលោកនៅរស់ឯទូនាទីទី5គឺធ្វើចំពោះមាតាបិតាពេលណាដែលគាត់ស្លាប់ទៅដូចជាក្នុងពេលហ្នឹងអញ្ចឹងគឺលោកឪពុកឬក៏លោកញោមយ៉ានយ៉ាតេជហ៊ុនហ្នឹងគាត់ធ្វើមរណកាលទៅអញ្ចឹងកូនទាំងពីរហ្នឹងជាមួយម្ដាយជាមួយម៉ាក់នាំគ្នាធ្វើបុណ្យហ្នឹងទៅបុណ្យជូនទៅថែមអញ្ចឹងទូនាទីនេះគឺពេលណាដែលលោកស្លាប់បាត់បង់ជីវិតទៅត្រូវតែធ្វើបុណ្យឧទ្ទិសជូនចំពោះគាត់ហើយសួរដល់ឬម្ដងអញ្ចឹងតិគុណបើកាននៅរស់កណាលើកបាយមកស្ពកទីងគទាវមកចានមកកាហ្វេមកកែវមកជូនគាត់គាត់ហូបភ្លាមចុះឥឡូវគាត់ស្លាប់បាត់ធ្វើម៉េចឲ្យដល់គាត់បើទីញមកដល់គុណឆាន់អស់ហ្នឹងខ្ញុំអាខ្មាឆ្លើយថាម៉េចបើអញ្ចឹងមែនមិនអញ្ចឹងមែនទេញោមអង្ការនៅរស់យើងទីញមកហូបភ្លាមអស់ហលីងសរចានប៉ុន្តែដល់ពេលស្លាប់ទៅគឺត្រូវតែធ្វើបុណ្យតេកណានៅផ្ទះទៅជូនគាត់ដែលធ្វើនេះអាចមិនដល់ដែលថាបុណ្យហ្នឹងអាចដល់អ្នកដែលស្លាប់ទៅលុះត្រាតែមានលក្ខខណ្ឌ3លក្ខខណ្ឌទី1ខ្លីៗមេឃដល់ភ្លៀងអញ្ចឹងសង្ខេបឲ្យលឿនហ្មងទី1អ្នកស្លាប់ទៅគាត់រងចាំទទួលអ្នកស្លាប់ទៅគាត់មករងចាំអនុមោទនាទទួលនៅបនកុសលដែលកូនចៅប្រុសស្រីបានធ្វើញាតិមិត្តបានធ្វើនឹងគាត់មករងចាំនៅក្នុងតិរោកុដសោតនៅក្នុងគម្ពីរពុទ្ធសាសនាសំដែងញាតិញោមសំដែងថាញាតិមិត្តដែលស្លាប់ទៅគាត់តែងតែមកនៅចិត្តទ្វារក្រង់ទីផ្ទះទ្វាររបងដើម្បីរងចាំទទួលបុណ្យកុសលដែលកូនចៅប្រុសស្រីបានធ្វើទៅនឹងទី1
ឥឡូវគាត់មកតែយើងមើលមិនឃើញសួរថាហេតុអីបានយើងមើលមិនឃើញញោមហេតុអីបានយើងមើលមិនឃើញភ្នែក2ថែមវ៉ែនតាទៀតហេតុអីនៅតែមើលមិនឃើញមូលហេតុដែលមើលមិនឃើញអាត្មាក៏មិនដឹងដែរមូលហេតុដែលយើងមើលមិនឃើញមកពីភ្នែកយើងវាសបោធូលីសបោដីតោះនេះញោមអាចមើលខ្មោចអាចមើលសព្រលឹងនឹងបានវិញ្ញាណនឹងបានលុះត្រាតែភ្នែកយើងគេហៅថាចក្ខុទិព្វភ្នែកទិព្វទិព្វចក្ខុលុះត្រាតែយើងបានសម្រេចធម៌អីហើយបានយើងអាចមើលឃើញបានប៉ុន្តែភ្នែកយើងសិតតែធូលីនេះធូលីនេះសំដៅដល់អីធូលីដែលមានក្នុងភ្នែកនេះគឺសំដៅទៅដល់លោភៈទោសៈមោហៈក៏នេះគេនិយាយឯងមកតែមកដៅលោកយាតូងឥឡូវអញអន់បានឡើយអានឹងឯងលោភៈទោសៈមោហៈមានក្នុងខ្លួនយើងច្រើនទើបយើងមើលវិញ្ញាណនឹងមើលបដិសន្ធិរបស់គាត់នឹងវាអត់ឃើញយល់ទេញោមនឹងយើងមើលមិនឃើញទេប៉ុន្តែនៅក្នុងកម្ពីបញ្ជាក់យ៉ាងច្បាស់ថាមកនៅក្បែរក្បែរយើងនឹងឯងទី1ទី2អ្នកធ្វើបន់ម្ចាស់បរតិបន់ដោយខ្លួនឯងកុំអាងតែអាចារ្យឬអត់ញោមក៏មកអាចារ្យទៅធម្មនឹងអាចារ្យដឹងតែដឹកនាំទេតែរឿងសំខាន់ពេលដែលទឹះអ៊ីទាំងមូនីតៃណងហោតោទីនេះចូលមានដល់ញាតិរបស់ខ្ញុំនេះតែយើងអាចទៅហើយសម្រាប់ដល់គាត់បានលុះត្រាអីបើសិនណាយើងគាត់អង្គុយថាអ៊ីទាំងមូនីតៃណងហោតោថាតាមលោកអាចារ្យអានឹងដូចអត់ដែរថាមាត់ថាតាមលោកអាចារ្យប៉ុន្តែចិត្តគិតអើយអញអាយដំនឹងមកបានទទួលគាត់បើវគាត់អន់ចិត្តដែរអឺអ្នករស់ស៊ីជាមួយគ្នាស្និទ្ធស្នាលហើយមកច្រើនមកឯងបានទទួលអារម្មណ៍គិតទៅទៅឯណងអតិបនអត់ដល់លឺឯញោមនិយាយមែនតើណាមិននិយាយលេងណាពេលតើលុត្រាតែយើងកងចិត្តឈ្មោះទៅអ្នកដែលស្លាប់ទៅកូនអតិហើយប្រើអារម្មណ៍នឹករលឹកទៅដល់គុណពលគឺសេរីល្អរបស់គាត់ដែរយល់ទេអតិបនថាតាមលោកអាចារ្យពិតមែនអាចារ្យអ្នកដឹកនាំយើងថាតាមយើងថាតាមប៉ុន្តែយើងត្រូវតែបង្អោនចិត្តរលឹកទៅដល់គុណពលគឺសេចក្តីល្អរបស់ប៉ាដែលគាត់ធ្លាប់ធ្វើចំពោះយើងបង្អោនចិត្តនឹកដល់គាត់ប្រភេទហ្នឹងទើបគាត់អាចទទួលបានយល់ទី3អតិហើយរបស់ហ្នឹងយកទៅណាប្រគិនប្រសងបើអតិហើយដាក់ចោលអាហ្នឹងក៏អត់ដែរយកទៅប្រគិនប្រសងឬក៏ជូនចំពោះបកគោដែរជាអ្នកមានសិលទើបបុណ្យកុសលនេះអាចសម្រេចដល់អ្នកដែលស្លាប់ទៅនោះបាននេះលក្ខខណ្ឌទាំង3ដែលអាចឲ្យបុណ្យយើងធ្វើឲ្យសម្រេចដល់អ្នកដែលស្លាប់ទៅតោះនេះញោមអើយយល់អត់ណងអើយស្ងាត់ឈឹងយ៉ាងយល់អត់តាមយល់លែងនិយាយទោះបីយល់ក៏លែងនិយាយមិនយល់ក៏ឈប់និយាយដែរអីមកម៉ៅជាងអីហ្នឹងហើយចឹងសរុបរួមត្រឡប់មកវិញសង្ឃឹមថាញាតិញោមនឹងយល់អាត្មាសរុបរួមខ្លឹមសារធម៌ដែលអាត្មាបានសំដែងអង់គ្លេសគេហៅថា conclusion យេចេះបំបត្តិដែរតាំងពីដើមមកទី1អាត្មានិយាយអំពីគុណធម៌សាងក្តីស្រឡាញ់ណាទី1គុណធម៌សាងក្តីស្រឡាញ់មាន4ទី2គឺអាត្មាសំដែងអំពីទូនាទីរបស់កូនប្រុសស្រីចំពោះមាតាបិតាទាំង5យល់ទេញោមនឹងអញ្ចឹងប៉ុណ្ណឹងទៅចុះកុំឲ្យយឺតយូរពេលលាចេះតែហួសទៅមុខហើយអញ្ចឹងក៏ចម្រើនលម្អញញោមប៉ុណ្ណឹងចុះខុសតោះយ៉ាងណាសូមអធិស្ឋានណាញោម
ស្មាននិយាយលើសលួសខ្វះខាតដោយប្រការណាមួយសូមអធិស្ឋានពីសំណាក់ឯកឧត្តមលោកយឹមទៀវភ្ញៀវកិត្តិយសទាំងអស់ផងសូមអនុមោទនាសូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលបានតាមដានព្រះសណ្ដាប់និងស្ដាប់កម្មវិធីនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើពុទ្ធបរិស័ទមានបំណងចង់ចូលរួមឧបត្ថម្ភក្នុងកម្មវិធីនេះសូមទំនាក់ទំនងមកកាន់អាសយដ្ឋានគាត់លេខ22វត្តមហាមន្ត្រីសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញឬតាមរយៈប្រតិជនឧត្តរបញ្ញោជៀមសុជាតិទូរស័ព្ទលេខ012 227 200 093 227 200សូមពុទ្ធបរិស័ទប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8ឃ្លៀងឃ្លាតឡើយរួមគ្នាកសាងអំពើល្អដើម្បីសង្គមជាតិយើងសូមអនុមោទនាតាមចិត្តជឿឲ្យ